មិនហើយពួកឯងដូចជាអបសុកខ្លាំងណាស់ទៅហ៎ដល់ត្រូវការឲ្យអ្នកគ្រូជូនដើរលេងឥឡូវអញ្ចេះទៅចុះនាំទាំងសង្សារពួកឯងទៅជាមួយម្ដងឲ្យនាំស្រីស្រីទៅចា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 ទៅឆាប់ឡើងណែឈប់ជួបអីបានទេបោះវាចោលទៅបើមិនចង់ប្រយ័ត្នខ្ញុំប្តឹងប៉ូលីសណាឯងមិនចេះជួបបារីទេហ៎អត់ទេបារីថ្លៃពេកអត់លុយទិញអ្នកគ្រូអត់ជឿបើមិនជឿហាត់មាត់ខ្ញុំមើលមានក្លិនបារីដែរទេឯងឈួតហើយហ៎អ្នកគ្រូមើលមើលមានជាប់អាចបារីទេឯងនឹកក្មេងយ៉ាងនេះត្រូវដុសធ្មេញឲ្យបានច្រើនដងណាឯងអាយុប្រហែលហើយឆ្នាំនេះអាយុ10 18ឆ្នាំ18ឆ្នាំជិត19ណាតែមើលទៅឯងដូចជាចាស់ទុំច្រើនណាខ្ញុំទុំហើយតាអាចបេះស៊ីបានណាខ្ញុំដឹងថាក្នុងថ្នាក់ទាំងមូលណាណាក៏មានសង្សារដែរចុះចំណែកឯងខ្ញុំគ្មានទេព្រោះខ្ញុំយល់ថាក្នុងវ័យសិក្សាមិនគួរមានស្នេហាទេធ្វើអញ្ចឹងវាអាចខាតបង់ពេលវេលារបស់យើងក្នុងការសិក្សាពិតជាចម្លែកមែនមែនហើយមែនទេមែនអឺខ្ញុំធ្លាប់ឃើញសង្សាររបស់អ្នកគ្រូតែងតែរងចាំអ្នកគ្រូនៅក្រៅសាលារៀនមិនក៏ដឹងថាគេជាសង្សាររបស់ខ្ញុំគ្រាន់តែមើលក៏ដឹងភ្លាមគេជាមនុស្សល្អនឹងអ្នកគ្រូណាស់មែនទេកុំឈឺឆ្អាលរឿងរបស់គេក៏ប៉ុន្តែតាមខ្ញុំយល់គេមិនស័ក្តិសមនឹងខ្ញុំសោះហ៎ជួនពេលរឿងមនោសញ្ចេតនាគឺมันអាចបង្ខំចិត្តបានមែនមែនគេជាប៉ូលីសម្នាក់ខ្ញុំស្អប់ប៉ូលីសខ្លាំងណាស់ខ្ញុំសូមឯកភាពព្រោះថាខ្ញុំក៏គ្មានអារម្មណ៍ល្អចំពោះប៉ូលីសដែរយ៉ាងម៉េចណាអាម៉េចខ្ញុំមានសំណុំពរមួយតាមបានទេសំណុំពរអីឲ្យខ្ញុំសុំមើលដើមធុងសុំមើលតែមួយចំហៀងក៏បានដែរចង្រៃមែនត្មងគ្រាន់តែមើលមានខាតបងអីចង្រៃឯនេះខូចខ្លាំងណាស់តើជាប្រេះផ្ដាស់មែនគំរុអត់ហ៊ានអត់ហ៊ានអាគួយចំជាប្រេះផ្ដាស់មែនអ្នកគ្រូមើលមើលក្បាលរបស់វាដូចជាក្បាលអណ្ដើកអញ្ចឹងណាអ្នកគ្រូមិនដឹងជាហេតុអីការរៀនសូត្ររបស់គេអន់ខ្លាំងណាស់យើងត្រូវតែបំពេញវិជ្ជាឲ្យគេថែមទៀតតែអ្នកគ្រូបំពេញវិជ្ជាឲ្យខ្ញុំមានពេលណាទៅបំពេញវិជ្ជាឲ្យវាឯងក្រាត់បាច់ជាងមុនហើយតាអញ្ចឹងខ្ញុំបំពេញវិជ្ជាឲ្យគេទៅចុះខ្ញុំមានលទ្ធភាពប្រកបជាគ្មានបញ្ហាចំពោះវាទេអាចទៅរួចទេហើយនេះហើយបានជាអ្នកគ្រូត្រូវតែបំពេញវិជ្ជាឲ្យខ្ញុំទើបខ្ញុំអាចជួយបំពេញវិជ្ជាឲ្យវាអ្នកគ្រូយល់ទេអ្នកគ្រូយល់ហើយអ្នកគ្រូយល់ហើយយល់ហើយនេះជាផ្ទះរបស់ខ្ញុំយ៉ាងម៉េចដែរលោកយាចាក់ទឹកតែអើលបងស៊ីងអញ្ជើញអង្គុយលបងស៊ីងចូលចិត្តលេងស្អីខ្លះទីកន្លែងនេះមានទូរទស្សន៍កុំព្យូទ័រគ្រប់បែបគ្រប់យ៉ាងតែចាំមកអឺចំជារំខានមែនតែចាក់ទឹកតែភ្លាមណែសូមជើញពិសាទឹកតែអរគុណអរគុណឯងជាមិត្តរួមថ្នាក់របស់គេរៀនជាមួយគ្នាបានមែនហើយក្នុងថ្នាក់តែមួយហ៎មែនហើយមែនហើយមែនហើយពិតជាមិត្តរួមថ្នាក់តែមួយមែនទេមែនហើយមិនក៏លោកយាយដឹងលោកយាយកុំនិយាយច្រើនពេកចូលដល់ខាងក្នុងវិញណាអឺអឺអឺបានចេះដឹងអីបាទគេជាអ្នកបំរើហ៎លោកយាយរបស់ខ្ញុំលោកយាយឲ្យចុះម៉ាក់ប៉ារបស់ឯងនេះណាគាត់អត់នៅផ្ទះលបងស៊ីងសូមអញ្ជើញមើលអានេះទៅលបងស៊ីងអញ្ជើញអចាចាចាអូសិតតសភៅល្អល្អផងណែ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 យើងមកនេះគឺដើម្បីបំពេញវិជ្ជាឲ្យឯងណាមិនបាច់ទេ 傻哥。លោកយាយវាយសាកលោមើលមើលមិនគួរសមជាមួយវាទេវាយទៅលោកយាយវាយទៅវាយលោមើលមើលកុំខ្លាចវាយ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 ស្រួលទេលោកយាយដៃឆ្វេងដៃឆ្វេងដៃវាយសាកលោមើលទៅវាយ90ដឺក្រេវាយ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 ចាំគេអោនចាំងើបងើបចាំគេងើបងើបវាយដៃទៅវាយប្រើដៃទាំងពីរបានវាខ្លាំងជាងអាដៃមួយណាលោកយាយវាយទៅវាយវាយសកត់ឲ្យធ្ងន់វាយវាយត្រូវហើយត្រូវហើយត្រូវហើយគាត់សាហាវជាងខ្ញុំទៅទៀតផងណោះបីដៃខ្លាំងអត់ចាស់នៅថ្ងៃជប់លៀងពួកឯងទទួលខុសត្រូវខាងលបែងប្រជាប្រិយកម្មវិធីសំខាន់គឺនិទានរឿងកុមារចំណងជើងមានព្រះនាងតកកនិងមនុស្សតកកនិងមនុស្សទឿទាំង7ព្រះនាងតកកនិងមនុស្សទឿទាំង7ពួកឯងទាំងអស់គ្នាដូចជាជ្រុលពេកហើយអ្នកគ្រូតាមពិតអ្វីដែលយើងចូលចិត្តមិនមែនកំណត់តែប៉ុណ្្នឹងទេអ្នកគ្រូអាចសួរគេបានដែរតើគេចូលចិត្តអ្វីនោះមែនហើយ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 មែនអ្នកគ្រូសួរចននេះមើលតើគេចូលចិត្តកម្មវិធីអីខ្លះទៅចននេះឯងឆ្លើយទៅមើលប្រើកម្មវិធីវីដេអូអាខ្ញុំក៏ចូលចិត្តដែរខ្ញុំក៏ចូលចិត្តដែរតែខ្ញុំយល់ថាកម្មវិធីរបស់យើងលើកនេះគួរតែមានកម្មវិធីទំនើបមានការរំភើបតើត្រូវដែរទេលេងกับភ្លើងជ័រទៅបាទមែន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 លេងភ្លើងជ័រសាហាវអស់ចាណាអ្វីត្បិតតែវាសាហាវមែនតែវាក្រន់បើជាងកម្មវិធីអាហារភាដែរតើមែនទេសូមជម្រាបសាបាយអរគុណសូមជើអរគុណអរគុណអាចញ៉ៃមិនក៏មិនជួយគេផងឯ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 ងខ្ជិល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 អ្នកគ្រូសូមអញ្ជើញចាអញ្ជើញអញ្ជើញអរគុណលោកពូលោកប៉ាសូមអញ្ជើញលោកប៉ាចេញសាខ្លួនឯងនោះប្រឡងលើកនេះពិតជាល្អមែនក៏ដោយសារមានអ្នកគ្រូជាអ្នកជួយដល់ខ្ញុំដែរប៉ុន្តែពិន្ទុរបស់សៀវគួយខ្ពស់ជាងឯងទៅទៀតណាមិនបានជាអញ្ចឹងឯងមើលមើលនេះក៏ដោយសារខ្ញុំជាអ្នកជួយបំពេញឲ្យគេដែរព្រោះខ្ញុំតែងតែជួយបញ្យល់គេអ្នកគ្រូដឹងទេបើសិនគេរាល់គ្នាដូចឯងអញ្ចឹងពិតជាប្រសើរខ្លាំងណាស់នេះជាការពិតណាក៏ប៉ុន្តែបើសិនជាអ្នកគ្រូរាល់គ្នាដូចជាអ្នកគ្រូអញ្ចឹងច្បាស់ជាល្អកុំលេងសើចច្រើនខ្ញុំប្រើកត្រៃខ្ញុំញញួរខ្ញុំប្រើកណាត់ល្ងងមែនអាដៃគ្រាន់តែចាប់ដៃគេប៉ុណ្្នឹងចាំជាប់ដែរណាណាអាល្អិតនោះតាណាចាឡូលោកយាយខ្ញុំអត់ទៅផ្ទះញ៉ាំបាយទេរបស់នេះអស់ចាមែនលបងគួយលបងគួយនេះជាថ្លៃការពារលបងបងគួយអានេះថ្លៃការពារលបងល្អយើងទៅលបងស៊ីងបាទបាទអរគុណលបងហើយណែឯងដឹងខ្លួននេះហាបកគលថ្លៃការពារមកបាទបាទបាទសូមជ័យលបងជ័យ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 អើសភៅនេះលបងស៊ីងចូលចិត្តណាស់ចាត់ទុកជាថ្លៃការពារទៅចាស់បងគួយឲ្យយកទៅចូលបងគួយឯងឆ្លាតណាបាទណាយើងមានរបស់ល្អប្រាប់ឯងណាណែអាល្អណាណាឯងលឺខ្ញុំហៅឯងទេអូចុះឯងចុះរត់ទៅណាណែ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 មានរឿងអីណាណែឈប់សិនមកមានរឿងអីណែឯងចេះខ្ញុំក៏ចេះអូលបងសុំទោសខ្ញុំអត់ឯងឯងឯងលបងចោលមកបោកប្រាស់យើងផងអីយយបោកប្រាស់យើងផងឯងកុំរត់ងើបងើបឡើងកថែជើងទៅពីរម៉ាត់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 យើងកុំឲ្យឯងរត់មិនក៏ឯងរត់អញ្ចឹងឯងឈ្មោះអីដែរខ្ញុំឈ្មោះហ្វាងសៀវគួយឈ្មោះអីហ្វាងសៀវគួយផ្ទះនៅណានៅកៅឡងនៅម្ដុំណាលីសៀងបែរមកម្លេះម៉ាត់លើកដៃទៅពីរឡើងហ៊ានប្រើល្បិចផងនេះជាស្អីទូរស័ព្ទបងឯងយើងដឹងហើយដឹងហើយចាំឲ្យសួរតមាត់ផងនេះជាស្អីដុល្លារហុងកុងយើងដឹងហើយដឹងហើយចាំឲ្យសួរអញ្ចឹងយើងគ្មានសិទ្ធអីសួរឯងទេតែយើងសួរឯងមិនបានទេសួរចុះសួរចុះបើសួរបានឯងឆាប់ឆ្លើយភ្លាមមកនេះជាស្អីឆ្លើយភ្លាមមកនេះដុល្លារហុងកុងយើងដឹងហើយចាំឲ្យសួរអាចចោលមកសិតឆ្លើយភ្លាមមកមិនចង់ទេយើងនឹងប្រើជើងកត្រៃហក់ផ្ដាច់ក្បាលឯងឥឡូវប្រាក់នេះជារបស់លបងឯងហើយមានតែត្រង់ឲ្យយើងជាថ្លៃការពារថ្លៃការពារអីខ្ញុំយកពីមិត្តរួមថ្នាក់របស់យើងក្នុងម្នាក់30ដុល្លារឥឡូវនេះយើងជាមហាបកប្រចាំសាលារបស់យើងហើយលបង ថាម៉េចមហាបកប្រចាំសាលា មែនហើយបករបស់យើងមានរហស្សនាមថាបកស៊ីងស៊ីងលបងធំ ពួកឯងស្ដាប់ឲ្យច្បាស់យើងមិនមែនជាលបងធំរបស់ពួកឯងទេយកប្រាក់នេះទៅហើយចេញពីទីនេះទៅ គេហៅលបងធំមិនមែនហៅលបងឯងទេគេហៅខ្ញុំតាឆាប់ហៅលបងធំលបងធំឃើញទេគេស្ដាប់មកជាណា លបងកុំមកបង្ករឿងសាលាយបើមិនចឹងនាំទៅគ្រោះថ្នាក់ដល់ខ្លួនទេ ឯងជាគ្នារបស់យើងគេធ្វើបាបឯងហាក់ដូចជាមើលងាយយើងអញ្ចឹងណាឯងដឹងទេ មែនហើយមែនហើយ គេចង់បង្កក្រុមរបស់គេគេស្មានតែធ្វើតាមអំពើចិត្តរបស់គេបាន គេជាមនុស្សល្ងងគ្មានដឹងអីទេលបង យើងចង់ដឹងថាវាប្រកែប៉ុណ្ណាទៅអធិការចៅតាហ្វៃគេមកហលបងឯងទៀតហើយប្រយ័ត្នប្រយែងមែនតែប្រយ័ត្នគ្រោះថ្នាក់ណា ទុកចិត្តចុះប្រហែលជាមិនអីទេកុំបារម្ភ បងធំ លបងលបងយើងមានគ្រោះថ្នាក់ទៀតហើយលបងយើងមានគ្រោះថ្នាក់ មានគ្រោះថ្នាក់ទៀតលបងកុំហៅយើងថាលបងធំបានទេ លបងស៊ីងតាហ្វៃមកមកទៀតហើយលបងគិតយ៉ាងម៉េចលបងគេមករកយើង អ្នកណាធំជាងគេគេរកអ្នកនោះលបង អញ្ចឹងគេមករកឯងព្រោះខែនេះឯងធំជាងគេឯងជាលបងធំ ខ្ញុំហើយគិតយ៉ាងម៉េចទៅលបងអាឡានឈប់សិនឯងហ្នឹងឯងជាលបងធំរបស់គេ សួស្តីបងប្រុស ហាឯងជាចវាយនៃបាក់ស៊ីងឈើមែនទេឯងក្រន់បើមែន លបងនិយាយថាម៉េចហ្នឹង នៅតំបន់កាន់កាប់របស់យើងមិនក៏ឯងមិនឲ្យដំណឹងដល់យើងផងឯងជាស្អី ខ្ញុំគឺទី2ខ្ញុំនៅមានបងស្រីមួយទៀតតែគាត់រៀបការយូរហើយបងថ្លៃខ្ញុំរៀបចំទៅបរទេសទៀតផង ឯងហ៊ាននេះសាណែនៅទីប៉លិសអាឡាត់នេះជាសំណាងរបស់ឯងហើយលើក្រោយឯងប្រហែលជាគ្មានសំណាងល្អអញ្ចឹងទេណាស្ដាប់បានទេ បងធ្វើអីហ្នឹង ឥឡូវនាងជួយបំពេញវិជាឲ្យចូលស៊ីងឈើមែនទេ មែនហើយធ្វើបិទការសិក្សារបស់គេមិនល្អប្រមាណតែគ្រាន់បើជាងមុនច្រើនណា នាងដឹងទេនៅក្នុងសាលារៀនរបស់នាងមានបាក់ថ្មីមួយទៀត បងភ្លេចហើយហ៎ខ្ញុំបាននិយាយប្រាប់បងហើយថាខ្ញុំមិននិយាយពីកូនសិស្សរបស់ខ្ញុំឲ្យបងដឹងនោះទេ ខ្ញុំមិនចង់ដឹងពីរឿងគេទេខ្ញុំគ្រាន់តែចង់ឲ្យនាងដឹងថានៅក្នុងសាលារបស់នាងមានបាក់ថ្មីឈ្មោះស៊ីងឈើចវាយនាងរបស់គេគឺ និយាយតែផ្ដាស់ខ្ញុំប្រាប់បងហើយតាគេជាសិស្សរបស់ខ្ញុំមិនមែនជាបងធំជនពីលនោះទេមិនមែនទេ គេជាមនុស្សអាក្រក់ ខ្ញុំបាននិយាយប្រមាណលើកទៅហើយក្នុងសាលារបស់ខ្ញុំគ្មានមនុស្សអាក្រក់ទេកូនសិស្សមិនល្អយើងមានទូនីតិបញ្យលណែនាំគេ បានឈប់ប្រកាយខ្ញុំមិនចង់ព្រោះតែរឿងគេធ្វើឲ្យយើងដល់ពីរនាក់មានការថ្នាក់ថ្នាក់នោះទេអូខេនាងកុំបំពេញវិជាគេទៀតបានទេខ្ញុំជាមិត្តរបស់នាងខ្ញុំតែងតែព្រួយបារម្ភចំពោះនាង ខ្ញុំបង្ហាត់កូនសិស្សខ្ញុំត្រូវតែយកចិត្តទុកដាក់នឹងសិស្សខ្ញុំតែបងបែរជាមិនឲ្យខ្ញុំយកចិត្តទុកដាក់នឹងសិស្សខ្ញុំទៅវិញ សួស្តីអាអ្នកគ្រូអាចូលរៀននៅក្នុងបន្ទប់របស់ខ្ញុំទៅតើបានទេលោកប៉ារបស់ខ្ញុំរវល់ចាប់របស់គាត់ហេតុនេះហើយយើងកុំរំខានគាត់ធ្វើអីមានការអីនឹងអ្នកគ្រូ ចូលទៅក្នុងបន្ទប់ទៅ បាន ណែចូលក្នុងបន្ទប់ចូលធ្វើអី តែក្រៅដើរលេងទៅ ទឹកដើរលេង បើសិនជាពេញចិត្តទៅលេងខេត្តខ្វាំងចូល ហោដែរឯងមួយយើងមួយឲ្យខ្ញុំ ត្រូវហើយយកទៅប្រដាប់ការពី ឲ្យមែន យកទៅ ខ្ញុំដាច់ខាតមិនប្រើរបស់នឹងទេខ្ញុំមិនមែនជាមនុស្សដូចជាលពូនោះទេដាច់ខាតខ្ញុំមិនប្រើរបស់នឹងទេ គឺជាស្រីល្អត្រឹមត្រូវកុំធ្វើបាបគេណា15នាទីបានហើយ ទៅឲ្យឆ្ងាយទៅកុំនិយាយច្រើនពេកឡប់ស្ទេ ចឹងងាយយកផ្ទះរបស់យើងបែរជាដេញយើងទៅវិញលោកជាប៉ារបស់ចៅសិនឈឺហ៎មែនមែនមែនគាត់ហ្នឹងចាប់ភ្លាមទៅពួកឯងធ្វើអីពួកឯងធ្វើអី ស្ករក្របកស៊ូណាតម្រាប់តើឯងស្មានថាយើងជាមនុស្សល្ងងហ៎ឯងធ្វើឲ្យយើងអស់សង្ឃឹមខ្លាំងណាស់អើជួយបងជួយបងជួយហើយជួយបងលោកពូមានរឿងណាយ៉ាងមិនទៅហើយអត់អីទេអត់អីហើយចេញទៅកុំវាយកុំវាយផ្ដល់ឱកាសខ្ញុំម្ដងទៀតហើយកុំវាយខ្ញុំអ្នកណាឲ្យឯងមកខ្ញុំសុំបងផ្ដល់ឱកាសខ្ញុំម្ដងទៅលោកផ្ដល់ឱកាសខ្ញុំម្ដងទៀតទៅផ្ដល់ឱកាសឲ្យស្អីខ្ញុំខ្ញុំចង់រត់ចង់រត់ទៅណាអត់ដឹងអាចង្រៃទៅផ្ទះភ្លាមទៅម្ដាយឯងកំពុងរងចាំឯងហើយលោកអធិការចៅអាថ្វីដៃលោកពិតជាអស្ចារ្យមែននេះជារឿងធម្មតាបើសិនជាប៉ូលីសហុងកុងដូចជាលោកឲ្យច្បាស់ជាគ្រោះថ្នាក់ហើយពិតមែនហើយអូលោកប៉ាលោកប៉ាយ៉ាងម៉េចដែរអីទីលោកប៉ាអ្នកទាំងពីរមិនបាច់សម្ដែងឆាកល្ខោនទៀតទេឯងក៏មិនមែនជាកូនសិស្សដែរហើយអ្នកទាំងពីរក៏មិនមែនជាឪពុកកូននឹងគ្នាដែរអត់ទេអត់ទេយើងជាឪពុកកូនមែនទោះបីយើងក្មេងជាងគេមែនប៉ុន្តែយើងជាឪពុករបស់គេមែនតាមពិតរឿងនេះខ្ញុំមិនមែនមិនចង់ប្រាប់នាងទេហើយខ្ញុំក៏មិនចង់កុហកនាងដែរខ្ញុំជាប៉ូលីសខ្ញុំប៉ូលីសមែនលោកអធិការចៅអាក៏ខ្លាចតែជាបាយហើយគួរតែប្រាប់ការពិតដល់ខ្ញុំជាប៉ូលីសខ្ញុំចូលក្នុងសាលារៀនគឺព្រោះតែដោះស្រាយរឿងក្តីមួយតាមពិតទៅខ្ញុំមានបំណងចង់ជួយពួកគេរឿងនេះគឺជាការពិតមិនអាចភូតកុហកបានសូមទោសទៅជាខ្ញុំមិនចង់ឈឺឆ្អាលរឿងរបស់ពួកលោកទេហើយក៏មិនចង់ដឹងដែរតែថ្ងៃក្រោយកុំលេងសើចនឹងខ្ញុំទៀតលោកអធិការចៅណាយ៉ាងម៉េចនេះកុំប្រាប់ពួកគេឲ្យសោះណាបានទេលោកអធិការចៅហួចនាងប្រាប់គេដែរទេមើលទៅនាងប្រាប់លោកពូទៅសម្លាប់គេបាទលោកនាយបាទហើយកុំបង្ករឿងទៀតឲ្យសោះមាត់ចង្រៃណាស់យើងនឹងសម្លាប់លពូមុនគេឈប់ឈឺឆ្អាលរឿងគេទៅបាទបាទឈប់ឈឺឆ្អាលបាទហើយមិនទៅជាអញ្ចឹងទៅវិញឯងជឿថាយើងអាចបាយបំបីក្បាលឯងទេជឿបានអរគុណអរគុណលោកនេះកំណាំងដៃលោកនេះពិតជាខ្លាំងមែនមែនចូលសាលា2ខែហើយគ្មានដំណឹងអីតិចសោះពួកឯងធ្វើស្អីខ្លះប្រាប់នេះមកណែនិយាយនិយាយវិធីរបស់ខ្ញុំគឺតំណាក់តំណងជាមួយសិស្សនិងអ្នកគ្រូជាមុនតែប៉ុណ្្នឹងទេណាយើងតាក់តងយើងតាក់តងរួចហើយទោះជាពួកឯងធ្វើស្អីក៏ដោយក្នុងរយៈពេលមួយខែទៀតត្រូវនិយាយបានបើមិនអញ្ចឹងទេយើងទម្លាក់បនសាបនសាខ្ញុំមិនដែលមានបនសាស្អីផងហ្នឹងយើងឲ្យឯងទៅការពារผมដែរអញ្ចឹងក៏បានអរគុណអរគុណណា លោកនាយកុំឆេវឆាយខ្លាំងពេកបាត់ដៃរបស់លោកនាយខ្ញុំមើលទៅគួរឲ្យខ្លាចណាស់មែនទេមែនណាគួរឲ្យខ្លាចគួរឲ្យខ្លាចដៃរបស់លោកទុកសិនទៅខ្ញុំនឹងចាត់ការរឿងនេះឲ្យបានឆាប់រហ័សជាទីបំផុតពិធីជប់លៀងលើកនេះសិស្សរួមថ្នាក់រៀបចំបានល្អណាស់អញ្ចឹងជាការប្រសើរហើយឆ្នាំនេះប្រកាសជាសប្បាយជាងឆ្នាំទៅតែយើង ណាមិនអីទេឲ្យទូរស័ព្ទមកខ្ញុំធ្វើឲ្យមកខ្ញុំទូរស័ព្ទរបស់ខ្ញុំឲ្យមកខ្ញុំមកណាទូរស័ព្ទនេះណាខ្ញុំដឹងខ្ញុំដឹងហើយតិចទៀតចាំខ្ញុំប្រគល់ឲ្យលោកពូវិញបើសិនជាគ្មាននាងទេភូមិវិជារបស់ខ្ញុំក៏គ្មានបានពិន្ទុ80ដែរបើគ្មាននាងទេអាល្អិតទាំងអស់នោះក៏មិនគាំទ្រនឹងខ្ញុំដែរនាងប្រាប់ខ្ញុំថាមនុស្សក្នុងលោកត្រូវជួយដល់មនុស្សមិនមែនព្រោះតែប្រាក់នោះទេហេតុនេះហើយខ្ញុំត្រូវប្រាប់នាងថាមុខសញ្ញារបស់ខ្ញុំគឺនាងសុំទោសកាលពីលើកមុនខ្ញុំបានកុហកនាងមែនសុំទោសខ្ញុំតាមពិតស្រឡាញ់នាងរហូតដល់ស្គមខ្លួនទៅហើយគ្មានបានការឃោសនៈស័ព្ទយើងដកហូតហើយឃោសនៈស័ព្ទជារបស់ខ្ញុំលពូឈរទីនេះធ្វើអីឃោសនៈស័ព្ទជារបស់ខ្ញុំលពូឈរទីនេះធ្វើអីឃោសនៈស័ព្ទនោះជារបស់ខ្ញុំយើងមានការចង់និយាយជាមួយគេមិនបានជារំខានខ្ញុំទៅវិញឃោសនៈស័ព្ទនោះជារបស់ខ្ញុំកុំរំខានខ្ញុំឲ្យសោះថយចេញភ្លាមទៅបងគេមកសម្រាប់របស់ឆាប់រត់ទៅឆាប់រត់មនុស្សមកវងវាយមនុស្សម្នាក់កាប់ទេមកកុំ នេះលបងស៊ីមានគ្រោះថ្នាក់យើងអរគ្នាជួយគាត់មកតោះចាត់ក ប៉លីសមកឆាប់ប៉លីសមកប៉លីសមកប៉លីសមករត់ឆាប់រត់ឆាប់រត់ទៅប៉លីសមកហើយប៉លីសមកហើយប៉លីសមកហើយឆាប់រត់លបងស៊ីលបងស៊ីអត់អីទេលបងអត់លោកអធិការខាងនោះមានគេសម្លាប់មនុស្សលោកអធិការចង់ធ្វើស្អីខ្ញុំនិយាយគ្នាប៉ប៉លីសទៅចាំមិនហើយមិនអីទេអត់អត់អីទេឆាប់ទៅផ្ទះទៅណែពួកឯងមិនអីទេអត់អីទេមានឃើញចៅស៊ីនឈើទេអត់អត់ទេអញ្ចឹងទៅផ្ទះសម្រាប់ចុះណែឯងមានឃើញចៅស៊ីនឈើទេអត់ឃើញទេអ្នកគ្រូអូនេះមានការអីនិយាយជាមួយមេធាវីរបស់ខ្ញុំទៅចាំនិយាយជាមួយសេគុយអើយអើយឈឺណាស់អ្នកគ្រូអើយមានឃើញចៅស៊ីនឈើទេអត់ឃើញទេមិនដឹងជាគេឃុំនៅកន្លែងណាទេអាសងឃើញអធិការហ្វាងទេអឺលោកអធិការហ្វាងណែគេណែណែណែឥឡូវឯងមិននិយាយក៏បានដែរក៏ប៉ុន្តែសម្ដីរបស់ឯងទៅប្រមាណនឹងខ្សែទៅជាផតតានៅមុខតុលាការឥឡូវខ្ញុំត្រូវការមេធាវីរបស់ខ្ញុំហៅមកបើមិនចឹងទេហៅកាហ្វេទៅដល់គោខ្ញុំមកកែមកអើយពួកឯងគ្មានសិទ្ធអីធ្វើចំពោះខ្ញុំយ៉ាងនេះទេអើយស្អុយអាចោមកទៀតហ៊ានវាយយើងផងឲ្យស្មាយើងទៅមកថ្មីមែនទេអីល្អបើចង់វាយវាយក្បាលយើងមកចាំមើលអ្នកណាស្លាប់ឬមួយក៏អ្នកណារស់គង់តដឹងទេអីអី ឥឡូវនេះយើងវាយបានហើយណា អ្នកនាងចូលមក នេះបាទ ណែយ៉ាងម៉េចលោកមិនអីទេពួកលោកធ្វើអីហ្នឹងមិនបានច្បាយគ្នាឯងយ៉ាងនេះតាមពិតណែ អ្នកគ្រូចូលមកកន្លែងនេះធ្វើអីទៅអ្នកគ្រូចូលមកមិនបានទេ លប់សតិហើយសតិគ្នាឯងហេតុអីបានជា ខ្ញុំមានការចាំបាច់ចង់និយាយជាមួយនឹងអ្នកគ្រូណា យ៉ាងណាក៏ដោយលោកឲ្យខ្ញុំនិយាយចប់សិនតាមពិតណែ អាយ៉ាអាស៊ីងអាស៊ីងអត់អីទេហ៎ សួរគេទៅដៃរបស់គេឈឺទេ ទៅផ្ទះលាបថ្នាំភ្លាមទៅឲ្យលឿនឡើងឯងនិយាយថាម៉េចប្រយ័ត្នបាក់មៀមដៃចេញភ្លាមណាផ្ដេសផ្ដាស់ខុសឲ្យវាយត្រូវក៏វាយតើយើង 走啦。 ឥឡូវដោះស្រាយរួចហើយឯងទៅវិញចោះរកក៏ភ្លើងបាយជាបករឿងក្នុងមួយជីវិតឯងនេះកុំសង្ឃឹមថាឡើងបុណ្យស័ក្តិសោះចំណែកឯងក៏អញ្ចឹងដែរមិនឡើងបុណ្យស័ក្តិទេឯងទៅវិញគ្មានអាការទេរឿងទាំងប្រមាថចាត់ទុកតែមិនកើតការចោះ ផ្ដល់ឱកាសខ្ញុំផង ផ្ដល់ឱកាសឱកាសស្អីឯងចង់ទីឱកាសទៀតណាឯងនិយាយមកយើងឲ្យឯងទៅរកកំភ្លើងឯងហូបមិនបានពេលនេះយើងសុកចិត្តស្លាប់រស់ជាមួយឯងហើយចង្ញ៉ៃឯងនេះចង្ញ៉ៃមែនចង្ញ៉ៃមែន ជួយផងជើងកត្រៃហោះសាហាវណាជួយផង ណែមិនសប្បាយចិត្តរឿងអីហ៎ ខ្ញុំស្រួលខ្លួនច្រើនណាស់ ណែថ្ងៃបុណ្យកំណត់អញនៅថ្ងៃណា ថ្ងៃ22ខែ12មានពិធីជប់លៀងតាមមែនទេ ទេខ្ញុំកើតនៅថ្ងៃទី4ខែ1កុំភ្លេចឲ្យសោះឈ្មោះរបស់យើងគឺឆៅតាហួរណា អញ្ជើញភ្ញៀវមែនទេ មិនមែនទេម្ដងនេះបើសិនជាឯងមិនស្លាប់ប្រកាសជាយើងស្លាប់ហេតុនេះហើយត្រូវទៅចាំទុកដើម្បីសរសេរឈ្មោះនៅលើកំប៉ុងជើងធូរ លពូនិយាយបានច្បាស់បន្តិចបានទេ ណែរឿងអាវុធនោះខ្ញុំដឹងតាតាស៊ីគេលាក់ទុកនៅទីកន្លែងណារួចទៅហើយ មិនក៏មិនឆាប់ប្រាប់ខ្ញុំ លបងធំកុំភ័យឲ្យសោះ កុំហៅថាលបងឆាប់ហៅលោកនាយស្ដាប់បានទេប្រងបាទរៀន ដឹងហើយមករាយការណ៍ទទួលផលយ៉ាងណា បាទរៀន ដឹងហើយមិនក៏មិនប្រាប់ ខ្លាចស្លាប់ទៀត ខ្ញុំក៏អញ្ចឹងដែរ ក៏បណ្ដា តាំងនាមជាប៉ូលីសហុងកុងស្លាប់ក៏ត្រូវទទួលដែរ សូមទៅរៀន ឬមួយក៏លុយចង់ធ្វើជនបង្កប់អស់មួយជីវិត បាទរៀន ថាម៉េចថាម៉េច អត់ទេខ្ញុំក៏មិនចង់ចឹងដែរឥឡូវខ្ញុំរៀបចំអាវុធទៅជាមួយលោកនាយណា ប្រងងាកមុខមកនេះចៅមកសៀត